ឆ្នាំហើយមានសង្សារកាន់ដៃនៅបើអត់មានទេមកកាន់ដបជាមួយខ្ញុំប្រូវីលៀមនៅក្នុងកម្មវិធី Pro Time យេខ្ញុំប្រូយ៉ារ៉ូខ្ញុំប្រូរ៉េថ្ងៃស្អែកសប្តាហ៍នេះវិលៀមមកប្រវិយោនៅចាក់ទូរទស្សន៍របស់យោក្នុងកម្មវិធី Pro Time ពេលវេលាល្អពេលវេលាជាមួយគ្រុឌស្រាបៀគ្រុឌឈ្នះមេដាយមាសពីមុន selection ឆ្នាំ2022ទទួលយកថាមពលជាមួយភេសជ្ជៈបើកម្លាំងគ្រុឌនិងគ្រុឌអាយ